ឯសូមជួបជាមួយនឹងបេក្ខជននិងបេក្ខនារីនៅក្នុងវគ្គសុបិនខ្លះជាការពិតចា៎ជម្រាបសួរបាទជម្រាបសួរតាអូពាក់មុខមួយទៀតលោកអើយមានអីពិសេសចា៎មានអីចម្លែកចា៎បាទអូយចា៎បាទអរគុណឥឡូវសូមឲ្យណែនាំឈ្មោះឲ្យនឹងអាស័យដ្ឋានទៅដល់ប្រិមត្តទស្សនិកជនបានស្គាល់ផងបាទខ្ញុំបានឈ្មោះសែតសៀវមេងមកពីរាជធានីភ្នំពេញភ្នំពេញបាទបាទសូមជម្រាបសួរខ្ញុំបានឈ្មោះសេងហុងមកពីខេត្តកំពង់ចាមកំពង់ចាមបាទខ្ញុំឈ្មោះគ្រីសអូបាទនៅទីក្រុងភ្នំពេញទីក្រុងភ្នំពេញបាទបាទជម្រាបសួរខ្ញុំបានឈ្មោះខីណាមកពីខេត្តកំពង់ចាមកំពង់ចាមកំពង់ចាមជម្រាបសួរខ្ញុំឈ្មោះម៉ែស្រីនិតមកពីរាជធានីភ្នំពេញបាទខ្ញុំមកពីកំពង់ចាមសូមជួយបេក្ខជនទី1បាទ4អ្នកថយក្រោយសូមបេក្ខជនទី1លោកកតកដាលតិចទៅលោកសៅឧត្តមលោកព្រៀបសវត្តបាទលោកខេមរៈសិរីមុនតាបងប្អូនចុះបាទសំជើញខេមរៈសិរីមុនអូអឺចេះទៅរួចនេះនេះខ្មោចឲ្យព្រះនេះតាបងប្អូនមួយមានអីខុសអេលោកសិរីមុនបកស្រាយបាត់អីដែរបាទសំជើញជីវិតបេះដូងអ្នកប្រដាល់បងបាទបេះដូងអ្នកប្រដាល់ចានៅឲ្យឆ្ងាយបន្តិចបាទប្រយ័ត្នវេសំនន្ត្រីកកំកោណាបាទសំភ្លេងជុំបែកបាំងគុំមានសរសៃបែកដងអាឡៃនីស័យពុកម៉ែដាក់ពីមិនអាចភ្លេចបានឈឺចាំក្រំគ្រីសូនីរទេប្រានសងព្រេងតឯងឯកាបែកក្រឈីមទីមទីសំណងស្នេហ៍អូននឹងបងជាតិនេះហូបហើយនិមលយើងត្រូវបែកគ្នាឈាមនឹងប្រដាល់សុំលីនិមលសាងកិត្តិយសថ្លាថ្លៃតៃវិញស្នើពីគ្នាត្រូវរួមត្រមគ្នាចិត្តនឹងកាយជូនពរឆំឆាយបានសុខសានកាន់កាន់មកថ្វាយអរគុណសូមអញ្ជើញបេក្ខជនបន្តពេជ្រឋានាអើឡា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 មកណែមកណែមកណែអីមកណែអញនិយាយថាកុំឲ្យខ្សាប់អីមិនទៅប្រាប់ស្អីហាបាត់អេទីយីបបស្អីគេមិនយាយគេលោកពេជ្រថាណាលោកចើមអឺលោកខែមហេអត់ទៅគេតែម្ដងម្ដងឯងខេមរៈស្រីមុនឯថានឹងដែរមកឯងចិត្តគាត់ឯងបាត់ដែរបាត់ខេមរៈតែចាញ់ខេមវិញលោកខេមរៈបាត់អ្វីដែរលោកធុញបងមែនទេឆែ
វបិទជីធុញចាចំធាងធាងយកប្រើយណែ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 ជីទៅមុខទៅមុខទៅទៅមុខទៅស្រលាញ់អូនអើយទឹកជាងនឹងតែពេលនឹងកាត់បន់ថយមិនបានស្រលាញ់អូនបងស្រលាញ់ស្រលាញ់អូនដល់ស្លាប់ខ្លួនបានត្រឹមឈឺចាប់ធ្វើរឹតតែនឹងរឹតមិនហ៊ានរំខានបងអាចស្មានអូនមិនត្រូវការបងគេបងអន់ចិត្តអូនមិនលួងអូនក៏មិនដឹងដែរទុកស្នេហ៍អើយយំលែងចិត្តមិនដឹងមែនទេគូបានគុំពីបានប្រាប់មកបងព្រមតើចេញមិនបំទុំអូនទេគូបំទុំខ្លួនឯងតែខុសខុសខុសតែប្រឹងស្រឡាញ់បាទអរគុណច្រើនគុណចាលោកជើងមរៈសេរីមុនតែនោះអេកំតាន់ចាស់និយាយបែបទីឡើងបាយទីចូលហេយ៉ាមុខសញ្ញាគោមកខ្ញុំគិតថាស្អីនោះនាយក្រិនខ្ញុំលោកព្រៀបសវត្តតានីកូអូអីគេនីកូនីកូស្ដាយជប៉ុននីកូមុខដូចជាប់ឃើញនៅវត្តភ្នំមុខតោះតោះអូនបាត់អីបាទមកកន្លងមកចំភ្នែកឡើអូនបាត់អីណាលោកនេះកាត់បាត់អីណាអូនបាត់អូនបាត់បាទបាយថ្ងៃបាយគ្នាបាទភ្លេងយកជួបលោកនេះកុំមិនបានពាក់ស្រោមមុខយើងនេះកុស្ដាយខ្ញុំអូខ្ញុំជីវ៉ាសេញរមស្តាអឺស៊ីសកោមកចកាអមចកាថាមចកាគូបន្ទោបងឬអូនបើចិនអូនប្រែទៅហើយស្នែបងសូនតែអូននៅមួយហើយមិនដឹងឡើយស្នែគូនអូនភ្លេងខ្ញុំថ្ងៃនេះបងឈឺចិនព្រមមកមិនចង់ចាកចេញទៅទាំងនៃហូហូជាផ្លូវជូនដំណើរអូនទៅជួបម្នាក់នោះបាទអរគុណច្រើនអាយក៏បានសម្ដែងយោគេតែចូលទៅអាយតំ
ដាក់អារម្មណ៍ដល់កន្លែងរហ្វ្រាំងឲ្យគេឈប់តោះសុំជួយសុំជួយតោះសុំទោសបងសុំទោសបាទបាទសុំទោសអូនទៅក្រោយចុះសុំទោសបាទអរគុណបងពុតសីហាបាទចុះដូចលឿនម៉ែវ៉េខ្ញុំទាយឈ្មោះខ្ញុំខុសប្រកដីហ៎អីបានអាទិត្យអាចត្រូវមួយសោះហ៎អឺអីដែរលោកបុតសីហាលោកនីរតនាតើបងប្អូនមានចោះបាទចាអ្នកណាគេដឹងលោកព្រៀបសវត្តបុតសីហាអូអូយ100%សុខភាពតាមសិលបាត់តាបាត់ឯណែអូនមានអ្នកណាកែប្រែចិត្តបងទេមានអ្នកណាកែប្រែចិត្តបងតែគេសួរក៏ចេះប្រាប់តាមិនប្រែទេបងបុកម៉ែនៅកុកគេសពហើយបាត់ទៀតនោះអរេអរេអរេតោះសុំជ័យភ្លេងមែនអមែនស្ងាត់ឈឹងអញ1 2 3ប្រជិងដែរចេញព្រោះស្រឡាញ់ទៅពងលះតងទូបីឆងមិនឆងក៏ត្រូវលឿនធ្វើតាមជាប្រាប់ងាត់សំឡុតដាក់ខ្លួនតែក្នុងបេះដូងសែងជាចិត្តមិនចង់ឲ្យអូនស្ដាប់ឬបងយំទេគ្មានអ្នកណាកែប្រែចិត្តអូនតែព្រោះបងហត់នឿយនឹងស្នេហ៍គ្រួសារអូនអូនក៏នឹងដែរស្អប់បងពុនណាគាត់ហាមគាត់មិនឲ្យជួបគ្នាគាត់ជាដៀលបងមនុស្សបាទីសាចង់ប្រាប់សំសាបងពូអបាទអរគុណច្រើនអរគុណពេជ្រសុភាពេជ្រសុភាហេងាប់ចឹងទាំងពីរអ្នកទាំងអស់មែនឥឡូវសេះហើយអីកញ្ញាពេជ្រសុភាមែនគេមុនថាឯងមុនហើយឯងហ៎ឯងសុភាសេះគេសុភាមានកញ្ញាពេជ្រសុភាពេជ្រសុភាឯងយកដឹងតែសុភាគាត់ហើយតែចេញសុភាមកត្រូវឯងហ្មងអូខេតោះបងស្រីអូនចាអ្នកណាគេដាក់សង្សារមួយខែពីរខែអូសង្សារមួយសុភាមែនតាចាទុកថាត្រូវទាំង3អ្នកចុះកៅកៅអែនបងសៃណាកូនណាមកមុខតិចកូនតន្ុយឡើងលើតិចទៀតកូនតន្ុយទៀតកប់ក្លៀកបាត់ហើយអូនមកមកសែបងតន្ុយឲ្យមានអារម្មណ៍ថនៅហត់មិនដឹងថាខ្ញុំខកគេណែឬយ៉ាងណាសង្សារប៉ុន្មានអ្នកមិនដែលបានយូរទេបានតែប៉ុន្មានខែអីប្រែចិត្តចង់បែក